បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជម្រាបជូនដល់អ្នកដែលមានចំណងជើងថាកុំចេះតែហ៊ានបរោះម្នាក់ផ្លាយជាឃាតករសម្រាប់ប្រពន្ធក្នុងពេលរួមភេទដោយសារតែប្រើក្បាច់មួយនេះប្រទេសពេរូប្តីប្រពន្ធមួយគូបានផឹកស្រាស្រវឹងក៏កើតមានអារម្មណ៍ផ្លូវភេទស្រាប់តែប្រពន្ធបានស្នើទៅឲ្យប្តីរបស់គាត់ថាយករបស់បាទសុំទោសថាយកប្រើវត្ថុផ្សេងផ្សេងពីក្នុងផ្ទះរបស់ពួកគេជាឧបករណ៍រួមភេទស្រាប់តែបរិសុទ្ធជាប្តីបានយកក្របបេមួយក្របនោះដាក់ចូលទៅក្នុងប្រដាប់ភេទរបស់ប្រពន្ធខ្លួនលុះព្រឹកឡើងបដាលឲ្យប្រពន្ធដេកស្លាប់យ៉ាងអនោចធម៌យោងទៅតាមចម្លើយសន្និសីទភាពខាងលើបានប្រាប់មកកាន់ប៉ូលីសថាពួកគាត់អាចចង់មិនអាចបាទសុំទោសពួកគាត់មិនអាចចង់ចាំបានច្រើនពីហេតុការណ៍បានកើតឡើងនោះទេប៉ុន្តែនិយាយថាគាត់ចង់ចាំប្រពន្ធរបស់គាត់ស្នើឲ្យគាត់យករបស់វត្ថុផ្សេងផ្សេងក្នុងផ្ទះរបស់ពួកគេជាឧបករណ៍រួមភេទគាត់បានអះអាងថាគាត់បានដេញលក់ហើយគ្រាន់តែបានដឹងនៅអ្វីដែលបានកើតឡើងនៅពេលដែលគាត់ភ្ញាក់ឡើងនឹងរកឃើញប្រពន្ធដេកស្ដោកស្ដឹងស្ដោកស្ដឹងមិនឆ្លើយតបប៉ូលីសស៊ើបអង្កេតករណីនេះបានរាយការណ៍ថាពួកគេបានរកឃើញគ្រាប់បេមួយគ្រាប់ប្រឡាក់ពូពេញទៅដោយឈាមនិងសក់ថ្ងាសជាប់នឹងវានៅក្នុងកាបូបដៃមួយស្ថិតក្នុងចំណោមឧបករណ៍សិចដតៃទៀតមេប៉ូលីសអារីកាវែលដូចូវេសអារណាបាននិយាយថាគ្រាប់កំភ្លើងធំម៉ូតានោះត្រូវបានគេជឿថាជាគ្រាប់ស្អុយនិងប្រើប្រាស់គ្រឿងលបែងកំសាន្តមានប្រវែងជា40សង់ទីម៉ែត្រនិងទទឹងប្រវែងជា5សង់ទីម៉ែត្រជនល្មើសដែលជាប្តីមានឈ្មោះថា Robin Valenra Copeche ដែលត្រូវបានគេចាប់ខ្លួនពីបទសង្ស័យមនុស្សឃាតត្រូវបានគេជឿថាបានញាត់បញ្ចូលទៅក្របនោះចូលទៅក្នុងប្រដាប់ភេទរបស់ខ្លួននៅក្នុងទីក្រុង Arera ប្រទេសពេរូបាទរឿងឃាតកម្មមួយទៀតបាទសាហាវណាស់បាទមិនដឹងជាយ៉ាងម៉េចទេបានយកក្របបេញុកទៅប្រដាប់ភេទទៅវិញបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបដំណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា